អូអេ10ល្ងាច PM នេះទៀតហើយបុកយោសាកាគោល 2 AC 2 AC បុកយោសាកាណែបាទ2ទល់នឹង0ហើយបងប្អូនប្រិយមិត្តទស្សនិកជនទាំងអស់គ្នាតើលេងទៀតបុកយោសាកាឲ្យទៅ Ben Y អូឌីកាតគោលអាយយម៉ាទីនអូឌីកាតក្របបាល់នេះ so funny ម៉ាទីនអូឌីកាតទឹកមាត់គាត់ថាមិនចង់សើចទេប៉ុន្តែយ៉ាខ្សែកាពី Ben Y បាទ Jason Mosquera, Gabriel Magalhaes, Calafiori បំរើ3រូប Martin Odegaard ប្រធានក្រុម Declan Rice ជាមួយនឹង Lewis Skelly បាទចំណែកឯប្រយុទ្ធបុកយោសាកា Kai Havertz ជាមួយនឹង Thisolis អូប្រព័ន្ធលេខ4 3 3ដឹកនាំដោយអ្នកចាត់ការទូទៅលោក Mikel Arteta បាទយើងទៅមើលក្រុមភ្ញៀវទីសិនអត់ដែលស្គាល់សោះតែម្ដងបាទ Coventry City មាន Gal Rochefort ខ្សែការពារ J Da Silva មាន Arela Ada Amenda មាន Bobby Thomas បាទ Milan Van Baelik បាទ3រូបបំរើមាន Matt Grimes ប្រធានក្រុមមាន Caleb Yirenji មាន Frank Onyeka ប្រយុទ្ធ3រូបនៅខាងលើមាន Tichua បាទ Ellis បាទ Zim មាន Thomas Asante បាទប្រព័ន្ធលេងរបស់ Coventry City 4 3 3ដឹកនាំដោយអ្នកចាត់ការទូទៅលោក Frank Lampard ទៅធីសូលីកលាកយកមកពី Club Brugge របស់ Belgique សញ្ជាតិក្រិចទៅឲ្យធីសូលីសូលីសូលីដាក់សូលីសណែសូលីសនេះល្អណាស់បងប្អូនយើងលេងសាច់អត់បានទេតើបើតថាគាត់នៅក្មេងបទពិសោធន៍មិនសូវមានទេនៅទឹកដីប្រទេសអង់គ្លេសនៅក្នុងក្របខ័ណ្ឌ English Premier League មកជំនួសកន្លែង Leandro Trossard នេះបងប្អូនយើងហើយឆ្វេងស្ដាំស៊ីនទាញពីឆ្វេងមកទាត់យកតែម្ដង Lewis Skelly លេងជាមួយនឹង Declan Rice ក៏ស្រូឲ្យទៅ Tisoli ស្កាត់ជូលបូកាយ៉ូសាកាអូសាកាតែស្នាមម្ដងទៀតពុកម៉ែបងប្អូនកុំតន់ព្រិចភ្នែកកុំតន់ដល់ទៅហើមលេងពី Declan Rice ងាយងាយឲ្យទៅ Tisoli សូលីក៏ចុចបត់មកបូកាយ៉ូសាកាទប់ជើងឆ្វេងទាត់ជើងស្ដាំមិនមែនជាជើងស៊ីនរបស់គាត់ទេណែអសាកាទប់សាកាត្រូវទប់ជើងស្ដាំទាត់ជើងឆ្វេងហេតុអ្វីទប់ជើងឆ្វេងទៅទាត់ជើងស្ដាំព្រោះដោយសារតែបាទអេឡង់ប្លង់នេះគឺទប់ជើងស្ដាំហ្នឹងហើយបុកចូលសាកាទទួលបាល់ក៏ស្រួលឲ្យទៅបេនវ៉ៃបេនវ៉ៃភ្លឹបអាយយជួយបានខ្សែការពារតែស្នាមដល់ទៀតបងប្អូនកន្លែងបង្កើតឱកាសពីបុកចូលសាកាឲ្យទៅបេនវ៉ៃសម្លឹងឃើញណាណាគេចេះធីសូលីអឺពីរដងអាបងប្អូនណាបងប្អូនខៃហាវើតបន្តឲ្យទៅធីសូលីសបន្តទៀតលេងជាមួយនឹង Declan Rice ដាក់ទៅ Declan Rice អូទាត់ច្រើនមែនទែនបងប្អូនហើយទាញគេឲ្យទៅខៃហាវើតខៃហាវើតក៏ឲ្យទៅធីសូលីសសូលីសសូលីសក៏ស្រូចូលទៅខាងក្នុង Declan Rice ទប់ឲ្យក៏អូបាទរំលងរបស់ទីឡើងទៅខាងលើខុសគោលដៅទៀតអូថ្ងៃ8ខែ10របស់គ្នាយើងបាទថ្ងៃ8ខែ10ថ្ងៃទី27គេចាប់ឆ្នោតអាលបលយកឲ្យតែថាលបលជាមួយគ្នាយើងមានក្របអាមានក៏មានទៅចុះអើមានក៏មានទៅខៃហាវើតខៃហាវើតខៃហាវើតមានមួយទូនឹងសូនបាត់ទៅហើយពុកម៉ែបងប្អូនបាទតែស្នាមដងទៀតលេងពី Ben White ឲ្យទៅ Thisolis សូលីសតែតមកឲ្យទៅ Calafiori ក៏យកបាល់ពី Thisolis ម្ដងទៀតដែរទៅមក clear អេ clear បានល្អ Calafiori សម្លឹងឃើញខៃហាវើត1-0ណែបងប្អូនមានអីទៀតនេះតែអាសណលគេបើករដូវកាលគេកាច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 ណែខៃហាវើតបាទមួយមួយធម្មតាធម្មតាហេបាទ1-0បាត់ហើយបងប្អូនលឹបណែអូអេ10ល្ងាច PM នេះទៀតហើយបុកយោសាកាគោល2 AC 2 AC បុកយោសាកាណែបាទ2ទល់នឹង0ហើយបងប្អូនប្រិយមិត្តទស្សនិកជនទាំងអស់គ្នាបុកយោសាកាគូនេះមិនមែនក្របតិចទេបានប្រហែលប៉ុណ្ណឹងបើមានក្របបាល់ទៀតក៏កាន់តែល្អនេះតែតមក Declan Rice បាល់លេងពី Declan Rice ទៀតហើយបងប្អូន Declan Rice នាំលេងច្រើនមែនទែនហ៎បន្តឲ្យទៅ Martin Odegaard Martin ចោលឲ្យទៅ Declan Rice កន្លែងនេះអត់មាន offside ទេឲ្យមកស្លាប់ខាងឆ្វេងកាត់ចូលមកសល់សល់ក៏មកដល់ជើងបុកយោសាកាតែម្ដង Declan Rice ឲ្យទៅ Tisoli កាត់មកអូអ្នកចាំទីផ្ទះអត់បានឆ្ងាយទេបាទនៅចាំកន្លែងបុកយោសាកាតែម្ដងបង្កាល់ Roswart បុកយោសាកាថយមកចំហៀនបន្តិចក៏ទាត់បញ្ចូលទីបានសម្រេចតែម្ដង2-0សាកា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 អាយសាកាសាកាងើបទៀតសាកាអូយសាកាឈ្មុលទៅតែម្ដងសាកាបាទតោះលើកបាល់ជ្រុងរបស់កំភ្លឹងធំអាសណលបុកយោសាកាឲ្យទៅម៉ាទីនអូឌីកាតបុកយោសាកាសាកា សាកាឲ្យទៅអូឌីកាដាក់អូឌីកាតអូយអូឌីកាតសម្លឹងឃើញមុំធំតែតន់យកមុំតូចស្នាមម្ដងទៀតបងប្អូនម៉ាទីនអូឌីកាតណែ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 ម៉ាទីនអូឌីកាតអូទៅឲ្យ Declan Rice អាយយ Declan Rice Declan Rice មើលទេសនាម្ដងទៀតបងប្អូនយើងហើយបងយកសាកាឲ្យ Declan Rice មិនតិចមិនតិចអើយអត់ចំទេអត់ចំគោលដៅទេ Declan Rice ពីរជើងរបស់គាត់ដែរតើលេងទៀតបូកយកសាកាឲ្យទៅ Ben White Odegaard គោលអាយយម៉ាទីនអូឌីកាតក្របបាល់នេះសូហ្វានីម៉ាទីនអូឌីកាតទឹកមាត់គាត់ថាមិនចង់សើចទេប៉ុន្តែបាទចាំសើចទៅក្នុងបន្ទប់ផ្លាប់សម្លៀកបំពាក់ទៅអូ3ទល់នឹង0ណាម៉ាទីនអូឌីកាតស្មានថាបាល់នឹងចូលបាក់ចកេះអ្នកចាំទីទេសនាម្ដងទៀតដាក់ Clan Rice ឲ្យទៅម៉ាទីនអូឌីកាតអូអើយនៅបន្តិចប៉ាចង់ដៃបន្តិចចូលទីបាត់ហើយណែណែអឺគាត់បាក់ចកេះលិញទៅមកបងប្អូនយើងហើយបាទសោកស្ដាយជំនួសក្រុមអីនឹងបងក្រុមអាសនលជាមួយនឹង Coventry City ទៅនៅប៉ុណ្ណេះតើយ៉ាកាឡាហ្វីរីកាឡាហ្វីរីកាឡាហ្វីរីឲ្យទៅម៉ាទីនអូឌីកាអូយទៅតាមគ្នាទាត់ម៉ាទីនអូឌីកាជាមួយនឹងធីសូលីសសូលីសអូយសូលីសល្អណាស់អូសូលីសឲ្យទៅកាឡាហ្វីរីកឹបកាឡាហ្វីរីឲ្យទៅម៉ាទីនអូឌីកាអឺទៅតាមគ្នាទាត់ម៉ាទីនអូឌីកាបាទដៃតែដៃជាប់ស្របដងខ្លួនអត់អីវិញតោះបាល់ជ្រុងរបស់ខាងអឺខ្ញុំច្រឡំទៅប្រុងតែហៅក្រុមជម្រើសជាតិចឹង